រដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានថ្លែងថាកម្ពុជាបានឈរនៅក្នុងលំដាប់ទី1នៅអាស៊ីដែលចូលរួមទប់ស្កាត់ការចម្លងមេរោគកូវីដ19បានល្អប្រសើរក្រោមការគិតគូរដល់ខ្ពស់របស់ប្រមុខនៃរាជរដ្ឋាភិបាលនៅក្នុងការបង្ការទប់ស្កាត់ការរសាស្ថិរភាពទំនិញមានស្តុកយុទ្ធសាស្ត្រស្បៀងដោះស្រាយការលំបាករបស់ប្រជាពលរដ្ឋ ស្របពេលដែលពិភពលោកក៏ដូចជាកម្ពុជាកំពុងតែទទួលរងគ្រោះដោយសារតែមេរោគឆ្លងកូវីដ-19ប្រទេសនីមួយៗកំពុងតែមានតម្រូវការសម្ភារៈឧបករណ៍សម្រាប់ការពារជាក់ស្ដែងការផ្ដល់ជាម៉ាស់ដែលមានគុណភាពស្របតាមស្តង់ដាររបស់វិទ្យាស្ថានស្រាវជ្រាវស្បៀងអាហារកូរ៉េគឺជាការចូលរួមចំណែកមួយដល់ប្រទេសដល់ប្រជាជនកម្ពុជាជាពិសេសគឺការជួយដល់បណ្ដាសហគ្រាសធុនតូចនិងមធ្យមផងដែរ ឯកឧត្តមទេសរដ្ឋមន្ត្រីបន្តថាបើទោះបីជាការចាយជូនម៉ាស់នេះមានចំនួនតិចតួចក៏ដោយប៉ុន្តែវាជាការដាស់តឿនស្មារតីជាពិសេសដល់បណ្ដាសហគ្រាសផលិតចំណីអាហារទាំងឡាយដែលមានថ្នាក់ដឹកនាំកម្លាំងពលកម្មនិងបុគ្គលិកធ្វើការនៅក្នុងនោះត្រូវមានការប្រុងប្រយ័ត្នខ្ពស់ទាំងសុខភាពតខ្លួនសុវត្ថិភាពចំណីអាហារនិងសុខភាពអតិថិជនរបស់ខ្លួនពីព្រោះថាការប្រើប្រាស់ម៉ាស់ដែលមិនស្របតាមកម្រិតស្តង់ដារវានឹងអាចឆ្លងពីមនុស
ដែលបានរៀបចំការប្រជុំនៅក្នុងប្រទេសកម្ពុជាដែលបានរៀបចំការប្រជុមនៅក្នុងប្រទេសកម្ពុជាដែលបានរៀបចំការប្រជុំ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 
ដែលស្មើនឹង 80 ចំនួន 91 កេះដែលស្មើនឹង 41 ម៉ាស់តាមរយៈវិទ្យាស្ថានស្រាវជ្រាវស្បៀងអាហារកូរ៉េបានជូនដល់ក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនាវានុវត្តន៍សម្រាប់ប្រើប្រាស់និងចែកចាយដល់បណ្ដាសហគ្រាសចំនួន 6,000 ម៉ាស់ក្រៅពីនេះចំនួនម៉ាស់ដែលនៅសល់នឹងត្រូវរក្សាទុកសម្រាប់ប្រើប្រាស់និងចែកជូនបណ្ដាអង្គភាពក្រោមអាវ៉ាត់តាមតម្រូវការចាំបាច់តែជាក់ស្ដែងតែម្ដង